ថាអ្នកក្រចោះលំបាកដកដង្ហើមអ្នកមានមាសប្រាក់ច្រើនហើយដល់ជួបយើងកូវីដ19លំបាកដកដង្ហើមខ្លាំងមែនទែនស្មារតីមិននឹងណូហើយប្រសិនបើឈឺដល់ស្លាប់នោះមាសប្រាក់ទ្រព្យសម្បត្តិព្រមទាំងញាតិក៏អត់នៃអ្វីដែរក្នុងដំណើរទៅបរឡោកក៏គួរអនុមោទនាដល់អ្នកបរិច្ចាគដែលមានសម្បត្តិប្រកបប្រជាជាប់តាមចិត្តតាមច្បាប់ធម្មជាតិជាសម្បត្តិរស់ព្រោះឲ្យផលមានវិបាកជាសុខរហូតផុតទុក្ខដល់ព្រះនិព្វានយើងមិនបានកើតមកដើម្បីប្រើជីវិតឲ្យត្រូវចិត្តនឹងមនុស្សគ្រប់គ្នានោះទេឬក៏ដើម្បីប្រជែងនឹងអ្នកណានៅក្នុងរឿងអ្វីនោះដែរគឺយើងកើតមកបានជួបនឹងព្រះធម៌យើងក៏គ្រប់គ្រងជីវិតទៅតាមព្រះធម៌ដើរតាមផ្លូវព្រះធម៌មិនមានត្រូវខ្វល់អ្វីក្នុងការប្រើប្រាស់ជីវិតយ៉ាងដូចម្តេចទៀតនោះឡើយដូចក្តាមកើតមកមានដង្គាបក៏ប្រើដង្គាបនឹងទៅជាដើមយ៉ាងណាយើងក៏កាត់មកជួព្រះធម៌ក៏យកព្រះធម៌មកបដិបត្តិយ៉ាងនោះឯងដែលព្រះធម៌ប្រាប់ថាឲ្យសន្តោសប្រាថ្នាតិចកុំជាប់នឹងលៀបសក្ការៈព្រោះឲ្យយើងបានស្គាល់កិលេសដែលប្រកាន់ថាមានខ្លួនយើងជាអ្នកបានអ្វីអ្វីគឺបានល្អបានខ្ពស់បានល្បីល្បាញជាដើមតាមពិតរឿងបាននេះមិនមានអ្នកណាបានអ្វីឲ្យដូចព្រះសម្មាសម្ពុទ្ធព្រះពុទ្ធអង្គនោះឡើយដោយអំណាចព្រះបារមីទានសិលឲ្យផលនឹងឯងដូច្នេះយើងត្រូវយល់ដល់គុណព្រះរតនត្រ័យគុណព្រះធម៌ព្រះពុទ្ធសាសនាមិនមែនចង់បានលាភសក្ការៈអ្វីអំពីអ្នកស្រុកក៏មិនមែនឲ្យបាប់បិចិត្តទៅធ្វើខ្លួនឲ្យលំបាកនោះដែរតែនេះគឺកុំឲ្យវង្វេងចិញ្ចឹមកិលេសដោយមិនដឹងខ្លួនមានព្រះធម៌ជាអាចារ្យជាធម្មមិត្តជួយដាស់ចិត្តកុំឲ្យគិតតាមមោហាមានសតិលះតិដ្ឋិហាមតណ្ហាមានបញ្ញាចិត្តភ្លឺថ្លាអសវាខ្សៃកាមតណ្ហារក្សាមុខជាងវិជ័យឯស្មារតីថែវិជ័យជាងជីវិតភវៈតណ្ហាថែសង្ខារជាងថែចិត្តប្រាជ្ញាពិតរក្សាចិត្តជាងសង្ខារជ្រូកសមុទ្រខ្លួនមូលធាត់ហែលប្រងើយកូនធំហើយនៅឡាយតាមទាបៅទៀតសត្វភពត្រៃតាមបច្ច័យតាមធម្មជាតិធ្លាប់ជាញាតអនេកជាតិវត្តសង្សារព្រោះមានខណ្ឌមានប្រកាន់ទើបមានទុក្ខស្វែងរកសុខចង់កិច្ចទុក្ខមុខតណ្ហាដូច្នេះផ្លូវត្រូវស្គាល់ទុក្ខដោយបញ្ញាទើបដឹងថាលះតណ្ហាគឺនិរោធវត្តសង្សារគឺជារោគតណ្ហាជាសមុដ្ឋាននៃរោគបច្ច័យ4មានចៃវរៈបណ្ឌបាតជាដើមប្រៀបដូចថ្នាំគ្រាន់តែបំបត្តិការឈឺចាប់មួយគ្រាមួយគ្រាប៉ុណ្ណោះបុណ្យកុសលមានប្រត្រៃសរណគមជាបាតប្រៀបដូចការស្វែងរកថ្នាំឲ្យបានជាដាច់តែម្ដងសតបឋានវិបស្សនាឧបមាដូចកំពុងតែផ្សំថ្នាំអរិយមគ្គគឺការសម្រេចថ្នាំកាត់ផ្ដាច់រោគវត្តៈតែយើងដែលជាអ្នកមានរោគគួរត្រេកអរត្រឹមតែថ្នាំបំបត្តិការឈឺចាប់មួយគ្រាមួយគ្រាឬគួរតែត្រេកអរនឹងការជាសះស្បើយដាច់អស់ជាស្ថាពរគឺព្រះនិព្វានវិញ